ចំពោះដីមួយទីតាំងនេះគឺដីស្អាតមែនទែននៅក្បែរនឹងផ្លូវជាតិលេខ2នៅស្រុកបាទីខេត្តតាកែវយើងនេះទេហើយដីនេះពេញខ្នាតល្អដែលមានទទឹងរហូតដល់20ម៉ែត្របដោយទៅ60ម៉ែត្រជាប្រភេទដីដែលមានប្លង់រឹងបងប្អូនអាចទិញធ្វើអ្វីក៏ត្រូវដែរដោយសារនៅលើផ្លូវបេតុងមេហើយមានទឹករត់ភ្លើងរត់ប្រើស្រាប់តែម្ដងបើសិនជាចង់បានដីមួយនេះអាចទៅមើលជាមួយខ្ញុំទាំងអស់គ្នាបាទជំរាបសួរបងប្អូនថ្ងៃនេះយើងមានជាប្រភេទដីស្អាតមែនទែននៅលើផ្លូវបេតុងមេជាផ្លូវរត់តែម្ដងហើយមានទឹករត់ភ្លើងរត់ប្រើស្រាប់តែម្ដងដីនេះគឺស្អាតត្រង់ថាមានផ្ទះនៅខាងក្នុងអីអញ្ចឹងហើយមានដបងព័ទ្ធជុំវិញហើយនៅក្បែរផ្ទះវិឡាច្រើនតែម្ដងហើយចុះពីផ្លូវជាតិលេខ2ប្រមាណជា200ម៉ែត្រនៅស្រុកបាទីខេត្តតាកែវយើងនេះទេហើយបើយើងជិះពីទីក្រុងភ្នំពេញមកដីនេះចំណាយត្រឹមតែ30នាទីទេបាទហើយផ្លូវជាតិលេខ2បើសិនជាគេមកលេងភ្នំតាម៉ៅភ្នំមិត្តទលេបាទីនេះគឺក្បែរដីនឹងតែម្ដងបាទអញ្ចឹងដីនេះគឺស្អាតមែនទែនណាបាទមានដបងព័ទ្ធជុំវិញ4ជ្រុងនឹងតែម្ដងហើយខាងក្នុងមានជាទៀមស័ង្កសីមួយហើយមានបន្ទប់ទឹកនៅក្នុងនឹងតែម្ដងជាពិសេសបាទគឺស្ថិតនៅក្នុងភូមិបាទចុះផ្លូវជាលេខ2ជាប្រភេទផ្លូវបេតុងធំហើយនៅតំបន់នេះក្បែររោងចក្របងប្អូនអាចទិញធ្វើវិនិយោគធ្វើជាបន្ទប់ជួលត្រូវបាទហើយធ្វើបន្ទប់ជួលធ្វើជាសាលារៀនមន្ទីរពេទ្យបាទធ្វើជាផ្ទះសំណាក់ធ្វើជាកន្លែងក្លឹបហាត់ប្រាណផ្សេងៗដោយសារនៅតំបន់នេះគឺមនុស្សច្រើនបាទបងប្អូនដែលមកផ្លូវជាលេខ2ប្រហែលជាដឹងហើយបើសិនជាចាប់អារម្មណ៍បាទរុះរាន់ឲ្យតាន់ពេលវេលាដោយសារដីនេះគឺពេញខ្នាតល្អបាទទទឹង20បដោយ6ប្លង់រឹងបើសិនជាចាប់អារម្មណ៍បាទរុះរាន់ឲ្យតាន់ពេលតាន់យើងលក់ក្នុងតម្លៃពិសេសណាយើងខ្ញុំមានទទួលលក់ដីបាទលក់ចលនៈថតផ្សេងៗអរគុណសម្រាប់ការតាមវីដេអូយើងខ្ញុំតាំងពីដើមរហូតដល់ចប់។